ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសាយសំអាល់រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានដឹកនាំកិច្ចប្រជុំឆ្លងសេចក្តីព្រាងផែនការយុទ្ធសាស្ត្រស្តីពីការកាត់បន្ថយគ្រោះហានិភ័យក្នុងវិស័យសំណង់នាព្រឹកថ្ងៃទី3 ខែតុលាឆ្នាំ2025នៅទីស្តីការក្រសួងឯកឧត្តមឧបនាយករដ្ឋមន្ត្រីសាយសំអាល់មានប្រសាសន៍ឲ្យដឹងថាការជួបជុំគ្នានៅពេលនេះគឺដើម្បីប្រមូលធាតុចូលបន្ថែមទៀតពីថ្នាក់ដឹកនាំក្រសួងក៏ដូចជាអ្នកពាក់ព័ន្ធទាំងអស់ដើម្បីឲ្យសេចក្តីព្រាងផែនការយុទ្ធសាស្ត្រស្តីពីការកាត់បន្ថយគ្រោះហានិភ័យក្នុងវិស័យសំណង់មានលក្ខណៈត្រឹមត្រូវនិងគ្រប់ជ្រុងជ្រោយងាយស្រួលនៅក្នុងការអនុវត្តជាក់ស្ដែងឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់ថារកការសាងសង់សំណង់ឲ្យបានត្រឹមត្រូវគឺត្រូវគិតគូរអំពីទីតាំងនិងស្ថានភាពជាក់ស្ដែងដោយត្រូវគិតគូរអំពីការទប់ទល់ទៅនឹងកម្ដៅភ្លៀងខ្យល់ការប្រែប្រួលអាកាសធាតុផ្សេងៗដែលអាចបង្កជាហានិភ័យនានាដល់សំណង់រក្សាបាននូវស្តង់ដារសុវត្ថិភាពនិងគុណភាពនៃសំណង់តាមរយៈកិច្ចប្រជុំនៅពេលនេះក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក៏បាននឹងកំពុងពិគ្រោះយោបល់ផ្ទៃក្នុងដើម្បីគិតគូរថាតើគួររៀបចំជា National Building Code មួយតែម្ដងឬក៏ចេញដាច់ដោយឡែកនៅលិខិតបទដ្ឋានកិត្តិយសក្រមច្បាប់សំណង់មានប្រកាសអនុក្រឹត្យនិងគោលការណ៍ណែនាំបច្ចេកទេសផ្សេងទៀតឬយ៉ាងណាដើម្បីឲ្យការគ្រប់គ្រងកិច្ចការសំណង់កាន់តែមានប្រសិទ្ធភាពនិងងាយស្រួលអនុវត្ត